ai của má và sân nắp ôn mình chui chấm cô cái bàn slap à chư đa đăng phải chỉ chư và đa sai ôn banประดามแผบยมแท้ส้มแต่ซ้ำแผลสักแซ่ในโครงการเห็นโซนบนใต้ปุ๋ยยมจังไอกอดเมียนเปลวเหลี่ยจมูกปุ๋ยยังต่างออกนี้ยังกับแบนเหียบจอมโหปะแฮพลายเชิญนึงตักดอกโก้ให้ยังแบนนวมหรือใบแต่เอาเล่ปุ๋ยยมจังเมียนเพียบสัตว์จมูกจอดจังประดอกกระไดสลายตัวใบชีวิตขนมหยาเพศทำตั้งมังไงก็ได้บนใต้ยมจังใช้ไหลกระไดสลายยังเพียบเกาะน้ำแต่อ่อนต่างออกนี้สบายเจ้าต๊อดจะใจมากจังยังไงกระทาเวททำตาหยาเป็นมาหมาปีมาไงคนใต้สมัยปลุกความปัจจุบันในชราวิคือจะกบมาระเบียบแบบบอกกอดวิคือจะแม่มารีดับโปปัญญาเพียบสบายเด็กๆบอกกอดตั้งแต่ครั้งนี้เคยในครั้งวิดีโอนี้นักไปเรคคอร์ดบ้านเล่นหรือบ้านจมูกปุยยังบ้านจำหน่ายเป้จมูกปุยย้อมให้บ้านสายสบายอะกูกอดสายสบายโดยไม่ได้ซอกมองôi này là càng chiến đấy anh ấy hao ấy hello con sấy លោកឪពុកសម្រាប់ក្មេងៗនៅទីតាំងនោះហ่ะខ្ញុំក្នុងនាមជាកូនម្នាក់ដែរខ្ញុំមានតែពាក្យលើកទឹកចិត្តនិងពាក្យអំណរអរគុណដែលគាត់បានលះបង់ធំធេងខ្លាំងមែនទែនសម្រាប់អូននៅទីតាំងមួយហ្នឹងហើយឈើបដោះគោអំពីអត់អកូនបាយមួយពេលនេះមានតម្លៃខ្លាំងមែនទែនសម្រាប់ពួកគាត់ដែលត្រូវគេចឹងខ្ញុំចង់ផ្ដាំទៅអូនជំនាន់នេះឲ្យដឹងថាពួកយើងពិតជាមានសំណាងណាស់ដែលយើងមានផ្ទះនៅមានបាយញ៉ាំមានគ្រួសារមានប៉ែម៉ាក់ហៅងាកទៅមើលគាត់វិញគាត់អត់មានអ្វីដែលអូនមានទេចឹងខ្ញុំចង់ផ្ដាំផ្ញើថាត្រូវតែចេះស្រឡាញ់អ្វីដែលខ្លួនឯងមានហើយចេះចែកចម្លែកទៅអូនខ្ញុំគិតថាខ្ញុំចេញមកនេះដើម្បីផ្ដល់ក្តីស្រឡាញ់និងភាពកក់ក្ដៅទៅអូននៅមណ្ឌលប៉ុន្តែនៅពេលដែលខ្ញុំមកបើខ្ញុំដឹងថាពួកគាត់ទេអ្នកផ្ដល់ក្តីស្រឡាញ់និងភាពកក់ក្ដៅឲ្យខ្ញុំគាត់បានធ្វើឲ្យខ្ញុំចងចាំថាខ្ញុំពិតជាមានសំណាងខ្លាំងណាស់ដែលមានរបស់អស់ទាំងនេះហើយបានលើកទឹកចិត្តខ្ញុំឲ្យខិតខំប្រឹងប្រែងជាងនឹងព្រោះខ្ញុំអាចផ្ដល់ជូនពួកគាត់បានខ្ញុំនឹងជាយើងផ្ដល់ជូនពួកគាត់ mission មួយនេះខ្ញុំអត់បញ្ចប់វាញ៉ាំអូគៀបចេញតុក្កតាចែករំលែកក្តីស្រឡាញ់ទៅដល់អូនក៏ខ្ញុំអត់ភ្លេចដែរពុកម៉ែបងប្អូនដែលគាត់នៅជុំវិញអ្នកម្ដាយទាំងអស់ដែលគាត់នៅជុំវិញដែលគាំទ្របងប្អូនដែលមើលថែបងប្អូនខ្ញុំអត់មានពាក្យណាមកប្រើដើម្បីបរិយាយពីអារម្មណ៍របស់ខ្ញុំដែលខ្ញុំសូមអរគុណគាត់ខ្លាំងមែនតើបើអត់មានពួកគាត់ទេខ្ញុំអត់ដឹងថាអូននឹងទៅជាយ៉ាងណា